្នេហានេះកំពុងដើរលើផ្លូវទាល់ហើយត្រឡប់ក្រោយជាជំរឿនដ៏ល្អបំផុតបងសុំទុំបងមិនអាចក្បែរមិនអាចថែសង្សារកំសត់ព្រោះបងហត់ហត់នឹងធ្វើឲ្យអូនយំបងអាក្រក់ស្រឡាញ់ស្រីម្ដង4 10នាតែជាក់លាក់មាន2អ្នកគិតថាសាសំម្នាក់ជាគេម្នាក់ទៀតជាអូនបងនឹងខ្លួនអាត្មានិយមទើបបងខំបែកអូនទៅតាមបីអូនគ្មានចេតនាយកអូនលេងសើចគ្មានចេតនាបោកបាញ់ឆោតអូនគ្រាគន់ឡងបងបិទស្នេហ៍អូនតែបេះដូងបងរកាគេជាស្រឡាញ់អូនមួយពេលមួយពេលស្រឡាញ់គេពេញមួយជីវិតបងសុំទុំដែលធ្វើបាបចិត្តហ៊ានយកស្នេហ៍បិទអូនមកជន់ឆ្លៀតបងសុំទុំដែលធ្វើបាបចិត្តហ៊ានយកស្នេហ៍ពិត